បាទសូមគោរពជូនស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលតាមដាននៅវីដេអូរបស់ខ្ញុំចឹងថ្ងៃនេះខ្ញុំសូមបង្ហាញវីដេអូមួយទៀតពាក់ព័ន្ធនឹងពិធីបុណ្យឆៃមេងថាតើយើងគួរសែនរបៀបម៉េចទៅត្រូវហើយសែនរបៀបម៉េចទៅឡើងណា